OS River Cambodia ជា ផលិតផល ROI បាទកាលពីកន្លងទៅនេះនៅឯវត្តសំរៈសៃគូហៅវត្តចែមរយនៅឯឃុំសំបូរមាសបាទស្រុកមុខកំពូលខេត្តកណ្ដាលបាទតាមដែលព្រះគ្រូឧត្តមបញ្ញារះសៃវង្សសៃហាព្រះអង្គគឺជាជំនួយការសម្ដេចព្រះឧត្តមមុនីដែលជាមេគុណខេត្តកណ្ដាលបាទព្រះអង្គមានសង្ឃនិកាថាសូមអរគុណចំពោះញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ ដែលបានចូលរួមបុណ្យកឋិនទានកន្លងមកក៏ដូចជាពេលថ្មីថ្មីនេះបាទដែលបីលោកប្រមូលនៅបច្ចៃកសាងនៅសមិទ្ធិផលនានាក្នុងវត្តដូចជាសួនច្បារលបងវត្តខ្លោងទ្វារសាលាឆាន់ប៉ុន្តែអ្វីដែលសំខាន់នោះគឺសាលាឆាន់ដែលកំពុងតែសាងសង់ថ្មីព្រះគ្រូឧត្តមបញ្ញារាំងស្រីព្រះអង្គបានមានព្រះសង្ឃនិកាថា ສະຫຼາຊັ້ນໄດ້ກໍສ້າງນັ້ນມີຕຶງ25ແມັດບັນດາຍ40ແມັດໄດ້ຖືຈໍາຫນາຍອໍທະວິການນັ້ນດອກຕື30ປະມານຕະຫຼາຍນັ້ນປະເມດຕຶງຊົນຈັ່ງຈຸມວິ່ງເລື່ອງນີ້ພະອົງບານມີປະສັງນິກາທາອັນນີ້ເລື່ອງນີ້ພະອົງຖືຈໍາຫນາຍອໍ10 ມື່ນດາລາໃຫ້ບານຈັກຄືໃຫ້ນຶງເລືອກກະສໍຫຼັງຮຽບອັດຈຸມວິ່ງຕະສໍນັ້ນຈັ່ງໃນຄວາຫາ60%ທີດບາໄປໃຈໄດ້ຖືກໍສ້າງສະຫຼາຊັ້ນນັ້ນຈັ່ງພະອົງຈູບໃນຄວາຂາດໂດຍຈະໄຖຈຽງໄດ້ສີມອງໃຫ້ນຶງ សំរិទ្ធជាច្រើនទៀតដែលត្រូវសាងសង់សាលាឆាន់មួយហ្នឹងបាទអញ្ចឹងអ្វីដែលព្រះអង្គលើកឡើងសូមឲ្យបងប្អូនជំនុំជាតិក៏ដូចជាប្រិយមិត្តទាំងជនយើងស្ដាប់សំនេការព្រះគ្រូឧត្តមបញ្ញារាំងសីវង្សសីហាដូចតទៅបាទសូមអរគុណមានកិត្តិយសណាស់ដោយស្ថានីយ៍ទូរទស្សន៍ TNM TV Online ដែលបានចុះផ្ដិតយករូបភាពនិងសកម្មភាពទាំងស្រុងនៅក្នុងវត្តសិមាវត្តសង្ឃប្រាក់សៃគូហៅវត្តជ្រែមរយនេះ ដើម្បីសម្ភារតលអំពីថ្មទាក់ទងនឹងបញ្ហាកម្មវិធីកឋិនទានដែលកន្លងទៅញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានដឹងហើយទីរាមវត្តសង្ឃរៈសៃគូហៅវត្តជ្រែមរយនេះចំនៅកម្មវិធីបុណ្យកឋិនដែលកន្លងទៅតាមបទលំសពថ្ងៃនេះកម្មវិធីបុណ្យកឋិនទានហ្នឹងគឺថាបានប្រព្រឹត្តទៅយ៉ាងរលូនល្អក៏ប៉ុន្តែញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់អញ្ជើញចូលរួមក៏ច្រើន តែសម្រាប់ចំណូលបានអំពីកម្មវិធីបុណ្យកឋិនទាននោះដែលមិនសូវជាសំប្រកបដោយរាល់ឆ្នាំទេញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសារសប្តាហ៍ថ្ងៃនេះញាតិញោមពុទ្ធបរិស័ទដឹងស្រាប់ហើយប្រទេសជាតិរបស់យើងកំពុងតែជួបវិបត្តិណាវិបត្តិផ្ទួនផ្ទួនគ្នាតែម្ដងញាតិញោមណាទីមួយនោះគឺវិបត្តិជំងឺកូវីដ19កើតឡើងនៅក្នុងសកលលោក ណាហើយប្រទេសកម្ពុជារបស់យើងនឹងក៏រងសម្ពាធនៅជំងឺមួយនេះដែរតែមិនទាន់នឹងបានស្រួលបួលផងក៏ស្រាប់តែជួបវិបត្តិទឹកជំនន់គ្រោះធម្មជាតិកើតឡើងសម្រាប់ស្រុករបស់យើងស្រុកទេសរបស់យើងទួនទួនគ្នាតែម្ដងអញ្ចឹងហើយចំណូលដែលបានអំពីកម្មវិធីបុណ្យកឋិនទាននេះមិនសូវសមប្រកបដូចជារៀងរាល់ឆ្នាំទេជាក់ស្ដែងឆ្នាំទៅ សម្រាប់ចំណូលកម្មវិធីបុណ្យកឋិនទានដែលគណៈកម្មការចារអ្នករៀបចំវត្តបានប្រមូលអំពីពុទ្ធបរិស័ទពីទីជិតឆ្ងាយដើម្បីចូលរួមសម្រាប់កសាងនោះគឺបានរហូតការឡើងរហូតដល់ជិត70,000 ដុល្លារក៏ប៉ុន្តែដុល្លារឆ្នាំនេះញាតិញោមបាត់ពាក់កណ្ដាលបច្ច័យដែលត្រូវទទួលបាននឹងបានត្រឹមតែ20,000 ណា20,000ជាងទេ20,700ដុល្លារជាងទេអញ្ចឹង ត្រូវបាត់ពាក់កណ្ដាលតែបើទោះបីជាយ៉ាងណាក៏ដោយញាតិញោមអាត្មាសប្បាយរីករាយប្រតីយ៉ាងខ្លាំងដោយសារតែញាតិញោមពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនានឹងគឺគាត់នៅតែចូលរួមនៅក្នុងកម្មវិធីបុណ្យជាតិនិងសាសនាយើងនេះមិនដែលចោលទេណាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់អាត្មាក៏ចង់ក្រើនរំលឹកឡើងវិញថាសម្រាប់ជំងឺ កូវីដ-19នេះមិនទាន់រលត់បាត់អំពីសកលលោកនេះនៅឡើយទេអញ្ចឹងហើយសូមផ្ដែផ្ដាំដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់មេត្តាយកចិត្តទុកដាក់សម្រាប់ការថែទាំសុខភាពក៏ដូចជានៅបន្តណាយកចិត្តទុកដាក់នៅការកាន់នៅអនាម័យឲ្យភ្ជាប់ជូនទៅតាមក្រសួងសុខាភិបាលគឺណែនាំដើម្បីឲ្យមានសុវត្ថិភាពកាន់តែខ្ពស់ណាបាត់បន្ថយនៅការជួបនៅវិបត្តិជំងឺ កូវីដ-19នេះណាហើយមួយវិញទៀតញាតិញោមអាត្មាចង់ចែករំលែកសារដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់នៅការប្រុងប្រយ័ត្ននៅគ្រោះធម្មជាតិទឹកជំនន់ដែលកំពុងតែវាយប្រហារនៅបណ្ដាលខេត្តធំៗដូចជាខេត្តបាត់ដំបងពោធិ៍សាត់
ដែលនឹងខេត្តប៉ៃលិនជាដើមមកតាមព័ត៌មានភាពជាក់ស្ដែងស្របថ្ងៃនេះមានច្រើនណាស់អញ្ចឹងទេមានតែការចែករំលែកនៅសារនេះដល់បងប្អូនជនរួមជាតិទាំងអស់ជាពិសេសញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងឲ្យមានការប្រុងប្រយ័ត្នដែលយ៉ាងយកចិត្តទុកដាក់សម្រាប់គ្រោះធម្មជាតិមួយនេះហ្នឹងណាស្មើចង់ចម្រើនពរដោយសេចក្តីសង្ខេបប៉ុណ្ណឹងហើយចង់បញ្ជាក់ណាគណៈព្រះអង្គសូមកាត់ពុទ្ធិកាព្រះអង្គតិចព្រះអង្គជុំវ
ាមួយនឹងព្រះអង្គហើយកសាងនេះបានប្រមាណភាគរយហើយព្រះអង្គចម្រើនពរអាត្មាក៏សូមអរគុណសម្រាប់បងដែលជាអ្នកយកព័ត៌មានសម្រាប់ការចំណាយកសាងសមិទ្ធផលសាលាធម្មសភាមួយក្នុងនេះភាពជាក់ស្ដែងសាលាធម្មសភានេះគឺធំទទឹងនឹង25ម៉ែត្របដោយនឹងគឺ40ម៉ែត្រអញ្ចឹងបើយើងសរុបទឹកប្រាក់កណនីពីជាងដែលត្រូវហើយជាស្ថានភាពនឹងចំណាយដល់350,000 ដុល្លារណា350,000 ដុល្លារឥឡូវនេះតាំងពីចាប់ដើមគ្រឹះក្រោមមកទល់នឹងបានចាក់សសររៀបអិតឡើងនេះគឺចំណាយអស់ទឹកប្រាក់ប្រហែលជា180,000 ដុល្លារហើយញាតិញោមពួកយើងចំណាយគ្រឹះក្រោមនឹងខ្លាំងមែនតើណាអស់180,000 ដុល្លារហើយហើយ180,000 ដុល្លារបើយើងនិយាយពីភាគរយញាតិញោមឃើញជាក់ស្ដែងបើនិយាយពីភាគរយទើបតែនឹងបាន 30% ទេញាតិញោមណាអត់ទាន់បាន 50% ទេពួកយើងនៅច្រើនណា 30% នេះចំណាយអស់8-10,000 ដុល្លារណាហើយចំណានពញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសផងដែរសមិទ្ធផលនេះលេចធ្លោឡើងគឺដោយសារតែញាតិញោមពុទ្ធបរិស័ទណាបានចូលរួមចំណែកឧបត្ថម្ភនឹងពីព្រោះលុយនិងបច្ច័យទាំងអស់នឹងអត់បានកាស់ពីណាក្រៅពីញាតិញោមបានជួយឧបត្ថម្ភនឹងទេណានឹងចឹងឯងហើយក៏ជាចុងក្រោយណាសូមជូនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជាពិសេសជូនពរដល់ឯកឧត្តមលោកជំទាវក៏ដូចជាថ្នាក់ដឹកនាំទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងទាំងមូលនេះណាសូមមានសុខភាពល្អដើម្បីជាមលុបដល់ត្រជាដល់ពជាពុទ្ធបរិស័ទខ្មែរយើងក៏ដូចជាថ្នាក់ដឹកនាំខាងក្រោមក្រោមទៀតដើម្បីណាពឹងផ្អែកទៅលើថ្នាក់ដឹកនាំខាងលើឲ្យជួយដឹកនាំប្រទេសជាតិឲ្យកិច្ចផុតអំពីវិបត្តិផ្សេងផ្សេងកំពុងតែកើតមានក្នុងស្រុកប្រទេសកម្ពុជារបស់យើងទាំងមូលនិងជូនពរដល់ញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ណាដែលរស់នៅក្នុងប្រទេសកម្ពុជាក្តីនិងរស់នៅក្រៅប្រទេសក្តីឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិទាំង3សម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិអស្ចារ្យនោះគឺសម្បត្តិព្រះនិព្វានញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ប្រាថ្នាពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាទីណាអនុមោទនីមានកិត្តិបាទអស់លោកលោកស្រីគឺនេះជាព្រះសង្ឃដេការបស់ព្រះគ្រូឧត្តមបញ្ញារាំងសីវង្សសីហាដែលបានលើកឡើងជំវិញក្នុងការអរគុណក៏ដូចជាជូនមគ្គផលជូនបុណ្យដល់ពុទ្ធបរិស័ទបងប្អូនជាប្រវត្តិយើងតែងតែជួយកសាងដល់វត្តសម្រាប់សេគូហៅវត្តស្រែ100អ្វីដែលព្រះអង្គសង្កត់ធ្ងន់នោះព្រះអង្គបានបញ្ជាក់ប្រាប់ទូទស្សន៍ធានអំយើងថាសមិទ្ធផលនានាដែលកើតនៅក្នុងវត្តសម្រាប់សេគូនោះគឺមិនមែនជារបស់ព្រះអង្គទេហើយក៏មិនមែនជាព្រះអង្គអ្នកចេញថាវិការកសាងដែលរបស់ដែលកើតឡើងនៅក្នុងវត្តសង្ឃរសៃគូនគឺបានមកពីបងប្អូនពុទ្ធបរិស័ទឯកដំលោកជំទាវគ្រប់ទិសទីទាំងអស់បានជួយឧបត្ថម្ភក្នុងការកសាងវត្តអារាមរបស់ព្រះអង្គជុំវិញរឿងនេះព្រះអង្គសូមឲ្យពុទ្ធបរិស័ទឯកដំលោកជំទាវអស់លោកលោកស្រីជួយដល់ព្រះអង្គបន្ថែមទៀតនៅអ្វីដែលព្រះអង្គកំពុងតែកសាងនៅសាលាធម្មសភាហៅថាសាលាឆាត់នេះដែលត្រូវចំណាយថវិកានោះដល់ទៅ350,000 ដុល្លារនោះឯណោះអស់លោកលោកស្រីប្រិមត្តជួយជនគឺឥឡូវចំណាយអស់180,000ហើយបាន 40% ហើយនៅ 60% ទៀតដោយព្រះអង្គជួបនៅការខ្វះខាតជាច្រើនអញ្ចឹងនឹងខំថាពុទ្ធបរិស័ទញាតិញោមបងប្អូនជនរួមជាតិឯកដំលោកជំទាវទាំងអស់មានសទ្ធាជ្រះថ្លាជួយដល់ព្រះអង្គផងបាទបាទខ្ញុំក៏សូមចូលរួមកក់មុនដែររឿងលើតាផ្ទាំងគំនូបាទខ្ញុំបានខ្ញុំបានទូលដល់ព្រះអង្គហើយព្រះអង្គក៏សប្បាយរីករាយនិងក៏ជូនពរដល់លោកកញ្ញុអរគុណបាទសូមឲ្យមានសុខភាពល្អហើយនឹងដំណើរការជោគជ័យជារៀងដរាបសាធុសាធុសាធុនេះលោកឲ្យពរតាមខ្ញុំមិនខ្ញុំឲ្យពរមីឯងទេជូនការព្រះអង្គពឹងទូតមិនទៅមិនចឹងព្រះអង្គយាងទូតឃើញថាសាធុក៏ទទួលបន់ទទួលអលបុយយើងមានចិត្តនៅមិនតន់អីទេប៉ុន្តែយើងមានចិត្តជួយគំនូមកផ្ទះចាំមើលខ្ញុំចុះទៅផ្ទាល់តែម្ដងណាចាំដល់ពេលគូមួយទៀតសុំកាត់ផ្សះលោកកញ្ញុតិចអឺ
Mùi tiết bút bó sát ai đông lục tình tiêu miền sở thiêu chết lá trong chui ô bà thông nông ca co sang sở lá thọ mẹ sở phía. Dạ. Khi nhóm bà cá lê bóng bán tam thiên ấm. Bà chơi. Cứ lê tu sắp bà bóng xôn đọc bí bài sập cút hốc sập bẩm bớt xôn xôn. Xôn đọc bí bài sập hốc sập bẩm bớt xôn xôn. Bà. Bà sân này ai đông lục tình tiêu bút bó sát nhịn nhung dương đã trong miền sở thiêu chết lá chui đo bà ông nơi vọt sang rạ xe khu hai vọt trẻ mở rối nú. A chạy tông tay bọn tòa rưu cô tam thì dạ lô kẹ nhụ thiên ấm miên lê nhìn nông bà này nông phê xạp bà.